រៀនអានកំណាព្យរៀនរស់ជាមួយនឹងរឿងរ៉ាវធ្វើស្រែចម្ការរឿងបញ្ហាទឹកនៅពេលធ្វើសឹករឿងបញ្ហាបាយចងកម្មពៀគ្នារឿងទុកវែងឆ្ងាយបញ្ហាទាំងឡាយជារឿងជីវិតស្គមធាត់ហត់នឿយជារឿងរូបកាយភ័យព្រួយសប្បាយជារឿងផ្លូវចិត្តបន្លំឆោបោកជារឿងទុច្ចរិតជួយសង់គ្រោះពិតជារឿងបន់ទានឃោសនាដកដោរឿងនយោបាយខ្វះខាតប្រាក់ចាយជារឿងធនធានភ័យខ្លាចចោលប្លន់ជារឿងអ្នកមានភ័យខ្លាចអត់ឃ្លានជារឿងអ្នកក្រគ្រប់គ្រងក្រុមហ៊ុនជារឿងថៅកែរងចាំប្រាក់ខែជារឿងកម្មកររថយន្តលឿនយឺតរឿងអ្នកបើកបររាសអាក្រក់ល្អរឿងអ្នកដឹកនាំអាបាតខុសត្រូវជារឿងវិន័យបរមត្ថវែងខ្លីរឿងអភិធម្មវត្តឥតរបៀបរឿងអ្នករៀបចំប្រវត្តិឧត្តមជារឿងប្រសូតស៊ូមាត់ស៊ូករឿងពាក្យសម្ដីទូលពិតវែងខ្លីជារឿងយកកូតសុភាពរៀបសារជារឿងស្លូតបូតឆ្លុះគ្នារហូតរឿងខ្វះមេត្តាគ្រប់គ្រងពលរដ្ឋជារឿងមន្ត្រីប្រពន្ធផិតប្តីជារឿងតណ្ហាបានគ្នាលួចលាក់រឿងឥតខណ្ឌស្លាឥតស្ដាប់មេបារឿងចិត្តមានះបញ្ហាមានក្រជារឿងទ្រព្យធនឆ្លុះប្តីប្រពន្ធជារឿងក្នុងផ្ទះប្រកែកតវ៉ាជារឿងចង់ឈ្នះធ្វើស្រែលើរាសរឿងកេងប្រវាញ់បាត់បង់ប្រឹក្សាជារឿងមេព្រៃបាត់បង់បាក់សីរឿងព្រានប្រមាញ់ស្វែងរកម្ហូបស្រស់ជារឿងចង់ឆ្ងាញ់ងัวងក់ខ្នក់ខ្នាញ់រឿងស្រឡាញ់ស្អប់ល្បីល្បាញអាប់អោនជារឿងកេរ្តិ៍ឈ្មោះមានស័ក្តិមានយសជារឿងគូគប់ព្រាត់ប្រាសបែកបាក់ជារឿងអភ័ព្វបានមិនចេះស្កប់ជារឿងលោភលន់ការចេញចំកូនរឿងម្ដាយឪពុកទួលទូដាក់ទុកជារឿងប្រពន្ធមើលកូនបាត់ប្តីជារឿងຕົកធ្ងន់ប្តីក្បត់ប្រពន្ធរឿងមានស្រីថ្មីការធ្វើសង្គ្រាមជារឿងស្លាប់រស់ការងារពពោះជារឿងស្ត្រីនិពន្ធចងក្រងជារឿងកវីប្រគំតន្ត្រីជារឿងអ្នកភ្លេងរឿងរ៉ាវទាំងអស់ជារឿងធម្មតារឿងដែលខ្លោចផ្សាគឺរឿងវង្វេងកើតមកជាមនុស្សបន់ធំក្រៃលែងមិនគូវង្វេងធ្វើបាបខ្លួនឯងប្រព្រឹត្តខុសឆ្គងលើអ្នកដតីបង្កផិតភ័យឲ្យគេចម្បែងបំពុលសង្គមឥតមានកោតក្រែងលុកលួប្រឡែងនឹងភ្លើងអវិជ័យនិពន្ធដោយបាសកគុយសុធនសិភៅវិធីរងាប់សេចក្តីក្រោធទំព័រ52សពទានងធម្មទានងជានិតិធម្មទានឈ្នះអស់ទានទាំងពួងសូមអនុមោទនា